សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាបន្តក្រើនរំលឹកដល់អភិបាលខេត្តជុំវិញបឹងទន្លេសាបឲ្យកាត់ឈៀលដីជូនពលរដ្ឋដែលកាន់កាប់យូរឆ្នាំ ប្រូវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិចំនួនដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22:2015 HACCP និង GMP ប្រូវីដាទឹកស្ព្រីងសុខភាពសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាបានបន្តក្រើនរំលឹកជាថ្មីដល់អភិបាលខេត្តជុំវិញបឹងទន្លេសាបទាំងអស់ឲ្យអនុវត្តឲ្យបានច្បាស់លាស់លើការងារកាត់ឈៀលដីតំបន់អភិរក្សនៅបឹងទន្លេសាប ជូនប្រជាពលរដ្ឋដែលកាន់កាប់យូរឆ្នាំការក្រើនរំលឹកជាថ្មីនេះបានធ្វើឡើងនៅក្នុងឱកាសដែលសម្តេចអញ្ជើញលេងកូនត្រីនិងត្រីមេពូជសរុបជាង1លានក្បាលនៅក្នុងអាងត្រពាំងថ្មស្ថិតក្នុងឃុំបោចាស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យនៅព្រឹកថ្ងៃទី1ខែកក្កដាឆ្នាំ2022សម្តេចតេជោហ៊ុនសែនបានបញ្ជាក់ដូចនេះថាខ្ញុំនៅតែឲ្យបន្តកាត់ចែងពីតំបន់3ប៉ុណ្ណាកាត់ចែងពីតំបន់2មកតំបន់1ប៉ុណ្ណាឈៀលនៅ
ឲ្យបានល្អដើម្បីជៀសវាងនៅការស្មុគស្មាញដែលដោះស្រាយបញ្ហាមិនចេញរដ្ឋាភិបាលកម្ពុជាកាលពីខែឧសភាឆ្នាំ2022បានប្រកាសអំពីសម្រេចកាត់ឈៀលដីអភិរក្សបឹងទន្លេសាបចេញពីតំបន់ 3 និងតំបន់ 2ជូនទៅប្រជាពលរដ្ឋដែលបានអាស្រ័យផលជាក់ស្ដែងចាប់ពីដប់ឆ្នាំឡើងទៅឬអាចក្រោមដប់ឆ្នាំចំពោះដីមិនមែនជាដីព្រៃលិចទឹក ហើយគោករៈមិនអាចស្ដារបានបន្ទាប់ពីបានទប់ស្កាត់ការកាប់ទន្ទ្រាននិងដកហូតការកាន់កាប់ដោយខុសច្បាប់កាលពីចុងឆ្នាំ2021ខេត្តនៅជុំវិញបឹងទន្លេសាបទាំងប្រាំមួយនោះរួមមានខេត្តកំពង់ធំកំពង់ឆ្នាំងសៀមរាបពោធិ៍សាត់បាត់ដំបងនិងខេត្តបន្ទាយមានជ័យជាដើមកន្លងទៅរាជរដ្ឋាភិបាលក៏បានចេញអនុក្រឹត្យកែសម្រួលផ្ទៃដីបឹងទន្លេសាបនៅខេត្តមួយចំនួនផងដែរក្នុងនោះរួមមាន នៅខេត្តកំពង់ធំបានកែសម្រួលផ្ទៃដីទំហំ6.485ហិកតាចេញពីតំបន់3បញ្ចូលមកតំបន់2និងប្រគល់ជូនប្រជាពលរដ្ឋកាន់កាប់និងអាស្រ័យផលនៅខេត្តពោធិ៍សាត់បានកែសម្រួលផ្ទៃដីទំហំ3.416ហិកតាចិត្តសិបប្រាំពីរហិកតាចិត្តសិបប្រាំពីរហិកតាចេញពីតំបន់3បញ្ចូលមកតំបន់2និងប្រគល់ជូនប្រជាពលរដ្ឋកាន់កាប់អាស្រ័យផលនៅខេត្តបន្ទាយមានជ័យបានកែសម្រួលផ្ទៃដីទំហំ 55ហិកតាដល់6អា63សង់ទីអាចេញពីតំបន់3បញ្ចូលមកតំបន់2និងប្រគល់ជូនប្រជាពលរដ្ឋកាន់កាប់អាស្រ័យផលចំណែកខេត្ផ្សេងៗទៀតនៅមិនទាន់មានអនុក្រឹត្យនៅឡើយទេជាមួយនឹងការបន្តក្រើនរំលឹកដល់អភិបាលខេត្តជាប់បឹងទន្លេសាបនេះសម្តេចតេជោនាយករដ្ឋមន្ត្រីក៏បានអង្វរដល់ប្រជាពលរដ្ឋនានាកុំឲ្យទៅកាប់ទន្ទ្រានដីព្រៃលិចទឹកបន្ថែមទៀតហើយជំរុញឲ្យភាគី ពាក់ព័ន្ធដាំព្រៃលិចទឹកឡើងវិញសម្តេចតេជោក៏បានជំរុញឲ្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទពិនិត្យនិងជីកតំបន់គោករៈឲ្យជ្រៅឡើងវិញដើម្បីដាក់ទុនសម្រាប់រក្សាពូជត្រីកម្ពុជាហើយខ្ញុំសូមបញ្ជាក់នៅតែបន្តបញ្ជាក់បណ្ដាលខេត្តប្រទីនមានជ័យក៏មកដល់សុកនូក៏មកពីបាត់ដំបងខ្ញុំនៅតែបន្តបញ្ជាក់ អំពីបញ្ហាតកតងនឹងបញ្ហាទលេសាបខ្ញុំនៅតែឲ្យបន្តត្រូវការកាត់ចេញពីអាតំបន់3ប្រមាណកាត់ចេញពីតំបន់2មកតំបន់1ប្រមាណខ្វៀលនៅតំបន់ដែលមិនអាចកាត់បានខ្វៀលប្រមាណត្រូវធ្វើឲ្យច្បាស់ដើម្បីឲ្យប្រជាជនគាត់គ្រប់គ្រងឲ្យបានល្អ ដើម្បីជៀសវាងនៅការសមុខស្មាយដែលដោះស្រាយបញ្ហាមិនចេញប៉ុន្តែខ្ញុំក៏សូមអង្វរក៏ប្រជាពលរដ្ឋរបស់យើងកុំបន្តការកាប់រៀននៅដីព្រៃលិចទឹកបន្ថែមទៀត ប្រូវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP ប្រូវីដាទឹកស្ព្រីងសុខភាព